ក្រែមអ្នកទាំងអស់គ្នាអូយនេះបានមកហើយណាអានេះខ្ញុំមានធ្វើវីដេអូទៀតតែខ្ញុំអត់បានចេញវីដេអូទេអឺចាំខ្ញុំចេញវីដេអូតែឡើយខ្ញុំសូមផឹកសិនឯណាអាយ៉ាវារៀងចាំបន្តិចអាពេលឲ្យទៅពេលបើកអីដល់ចាំតែខ្ញុំអីនេះគាត់ទៅលេងទៅបាននៅថៃគេអត់ប្រើផាសិនស្រស់អញ្ចឹងឯណាប៉ុន្តែគាត់នេះគាត់ប្រើផាសិនស្រស់ឆ្ងាញ់មែនតើហ្មងបាននៅថៃគេប្រើលក្ខណៈដូចទឹកដូចទឹកដបដបដូចទឹកដបដបដែលគេធ្វើលក់ហើយសម្រាប់នៅក្នុងសាទៅនៅបើគេយកមកធ្វើទឹកផាសិនឬក៏ទឹកតាំងបញ្ជូទឹកអីហ្នឹងណាទឹកស្ទបរីក៏ដែរក៏គេមានទឹកដបដបលក់ស្រាប់ដែរតែបើខ្មែរយើងគឺធ្វើចេញពីផ្លែឈើស្រស់ហ្មងអ្នកឆ្ងាញ់អញ្ចឹងណាអូយឆ្ងាញ់ខ្លាំងអ្ហ៎និយាយតែក្រែមគាត់មកឆ្ងាញ់ខ្លាំងណាស់ទៅនិយាយទៅនេះមកកែវហ្នឹងណាផាត់តាមផ្លែតអស់ហើយអូយឆ្ងាញ់បានស្គាល់អញ្ចឹងណាប្រហែលតែងរងថ្ងៃហើយកន្លែងគាត់មិនមែនលក់តាមួយមុខហ្នឹងណាគាត់ក៏មានច្រើនមុខដែរមានទាំងស្ទ្រូប៊េរីមានទាំងស្វាយមានទាំងអីនិយាយទៅកន្លែងគាត់លក់ផ្លែឈើទឹកអីហ្នឹងណាគ្រប់មុខអស់ហ្នឹងវីដេអូមានតែប៉ុណ្្នឹងណាអ្នកទាំងអស់គ្នាបាយបាយ